ភាពខុសគ្នារវាងកិរិយាសព្ទបារាំង savoir និង connaître យើងប្រើពាក្យ savoir នៅពេលដែលយើងចង់និយាយអំពីសមត្ថភាពឬក៏ព័ត៌មានមួយដែលច្បាស់លាស់ឬក៏ជាក់លាក់ហើយព័ត៌មានឬក៏សមត្ថភាពនោះគឺជាអ្វីដែលយើងបានរៀនឬក៏បានចងចាំចំណុចពិសេសមួយដែលយើងអាចប្រើដើម្បីងាយចងចាំភាពខុសគ្នារវាងពាក្យទាំងពីរនេះគឺថាយើងប្រើពាក្យ savoir ដើម្បីមានន័យថាយើងចេះឬក៏ដឹងអ្វីមួយចំណែកឯពាក្យ connaître យើងអាចប្រើវាដើម្បីមានន័យថាស្គាល់អ្វីមួយជាធម្មតាយើងប្រើកិរិយាសព្ទ savoir នៅក្នុងប្រយោគដែលមានពាក្យ que si ឬក៏ប្រយោគសំណួរបែបមានផ្ទាល់ឬក៏ដោយប្រយោលជាធម្មតាប្រយោគសំណួរដោយប្រយោលគឺជាប្រយោគសំណួរដែលមានអ្វីមួយណែនាំមុននឹងយើងសួរសំណួរនឹងឧទាហរណ៍បើសិនជាគេសួរយើងថាអ្នកដឹងថាគាត់រស់នៅឯណាអត់ឃើញទេសំណួរនឹងអត់ដាក់ថាគាត់រស់នៅឯណាអត់សួរអញ្ចឹងទេប៉ុន្តែយើងមាន clear ដែលយើងណែនាំសំណួរយើងឧទាហរណ៍តើអ្នកឬក៏អ្នកដឹងថាគាត់រស់នៅឯណាអត់អូខេហើយយើងក៏អាចប្រើកិរិយាសព្ទ savoir ជាមួយនឹង affinitive ដើម្បីនិយាយថាយើងចេះធ្វើអ្វីមួយឧទាហរណ៍មួយតើតើទៅនឹងការពិតដែលមានពាក្យថា que je sais que Paris est la capitale de la France មានន័យថាខ្ញុំដឹងថាប៉ារីសគឺជារាជធានីនៃប្រទេសបារាំងឧទាហរណ៍មួយទៀតតើតើទៅនឹងសមត្ថភាពធ្វើអ្វីមួយដោយយកកិរិយាសព្ទ savoir បូកជាមួយនឹង affinitive elle sait nager មានន័យថានាងចេះហែលទឹកឧទាហរណ៍មួយទៀតតើតើនឹងសំណួរដោយប្រយោល sais-tu où il habite មានន័យថាតើអ្នកដឹងថាគាត់រស់នៅឯណាទេឧទាហរណ៍មួយទៀតដោយប្រើពាក្យ si je ne sais pas si elle est célibataire មានន័យថាខ្ញុំមិនដឹងនោះទេថានាងនៅ single ឬក៏នៅលាវឬអត់ចំណែកឯកិរិយាសព្ទ connaître វិញយើងប្រើវាដើម្បីនិយាយអំពីភាពចិត្តដិតភាពស៊ាំឬក៏ភាពចំណាំរបស់យើងដោយសារបទពិសោធន៍ផ្ទាល់ខ្លួនទៅនឹងនរណាម្នាក់វត្ថុអ្វីមួយទីកន្លែងមួយឬក៏អត្ថបទនិពន្ធអ្វីមួយជាធម្មតាអ្វីដែលយើងបន្ថែមបន្ទាប់ពីកិរិយាសព្ទនៅក្នុងប្រយោគមួយគឺជាមនុស្សទីកន្លែងវត្ថុឬក៏អត្ថបទនិពន្ធនៃនរណាម្នាក់ដូចចំណុចមួយដែលខ្ញុំបាននិយាយខាងលើគឺថាដើម្បីបែងចែកភាពខុសគ្នារវាងពាក្យទាំងពីរនេះគឺថាយើងប្រើពាក្យ savoir ដើម្បីមានន័យថាចេះឬដឹងអ្វីមួយចំណែកឯពាក្យ connaître យើងអាចប្រើវាថាស្គាល់អ្វីមួយឧទាហរណ៍ je connais bien cette ville មានន័យថាខ្ញុំស្គាល់ទីក្រុងនោះច្បាស់យើងស្គាល់ទីកន្លែងមួយច្បាស់លាស់គឺមានន័យថាយើងរស់នៅកន្លែងហ្នឹងឬមានបទពិសោធន៍ទៅកន្លែងហ្នឹងច្រើនដងមែនទេឧទាហរណ៍មួយទៀត elle connaît Sophie មានន័យថានាងស្គាល់ Sophie ឧទាហរណ៍មួយទៀត tu connais ce roman មានន័យថាតើអ្នកស្គាល់អត្ថបទប្រឡំលោកនេះទេប្រយោគនេះចង់មានន័យថាតើអ្នកបានអានឬក៏តើអ្នកមានបទពិសោធន៍អានសៀវភៅហ្នឹងណាឧទាហរណ៍ដោយប្រើកិរិយាសព្ទទាំងពីរនេះនៅក្នុងបរិបទស្រដៀងគ្នា je connais ce morceau de Beethoven មានន័យថាខ្ញុំស្គាល់ផ្នែកនៃតន្ត្រីមួយនេះរបស់ Beethoven ប្រយោគនេះចង់មានន័យថាយើងស្គាល់តន្ត្រីមួយនេះដោយសារយើងមានបទពិសោធន៍ស្ដាប់វាពីមុនរហូតដល់យើងស្គាល់ឧទាហរណ៍មួយទៀតដោយប្រើពាក្យ savoir je sais jouer ce morceau de Beethoven មានន័យថាខ្ញុំចេះលេងផ្នែកនៃតន្ត្រីមួយនេះនៃ Beethoven ប្រយោគនេះចង់មានន័យថាយើងចេះលេងឧបករណ៍អាចជាហ្គីតាឬក៏ piano ប៉ុន្តែក្នុងនោះគឺ piano ចេះលេង piano ចម្រៀងមួយហ្នឹងចម្រៀងរបស់ Beethoven ហ្នឹងឧទាហរណ៍មួយទៀត je connais son adresse មានន័យថាខ្ញុំស្គាល់អាសយដ្ឋានរបស់គាត់ឬក៏របស់នាងឧទាហរណ៍មួយទៀតដោយប្រើ savoir je sais où elle habite ឬក៏ je sais où il habite មានន័យថាខ្ញុំដឹងថានាងរស់នៅទីណាឬក៏ខ្ញុំដឹងថាគាត់រស់នៅទីណា